ហានិភ័យហើយកូននាយករដ្ឋមន្ត្រីប្រតិកម្មខ្លាំងខ្លាំងចំពោះលោកអុកទូចមិនគួរប្រើអំពើហិង្សាមកលើថ្នាក់ដឹកនាំរបស់ប្រទេសកម្ពុជាដូច្នេះសោះព័ត៌មាននេះឧបត្ថម្ភដោយប្រូវីដាទឹកស្ព្រីងធម្មជាតិមានសារធាតុរ៉ែពីធម្មជាតិជំនួយដល់សុខភាពនិងត្រូវបានទទួលស្គាល់ស្តង់ដារអន្តរជាតិ ISO 9001:2015 ISO 22000:2018 HACCP និង GMP ប្រូវីដាទឹកស្ព្រីងសុខភាពកាលពីម្សិលមិញនេះកូននាយករដ្ឋមន្ត្រីកម្ពុជាបានសរសេរលើ Facebook ថាតង្វើដែលប្រមាថមកលើពុកមកលើនាយករដ្ឋមន្ត្រីមកលើប្រធានគណៈបកប្រជាជនកម្ពុជាគឺជាតង្វើមិនអាចទទួលយកបានជាដាច់ខាតតង្វើនេះពួកយើងទាំងអស់គ្នាជាសមាជិកគណៈបកនិងជាប្រជាជនខ្មែរដែលគ្រប់គ្រងគណៈបកប្រជាជនកម្ពុជាមិនអាចបន្ធូរបន្ថយឬសម្រាលទោសកំហុសដល់ពួកជ្រុលនិយមទាំងអស់នោះបានទេពួកយើងត្រូវចាំនិងមិនត្រូវភ្លេចចារឹកជ្រុលនិយមរបស់ពួកនេះឡើយអស់លោកក៏ត្រូវចាំថាអ្នកណាធ្វើអ្នកនោះទទួលដោយឡែកម្ចាស់ Facebook ឈ្មោះ MC Enchin ដែលបង្ហោះថាទង្វើរបស់អ្នកមិនត្រឹមតែបានប្រមាថមើងងាយយ៉ាងធ្ងន់ធ្ងរមកលើថ្នាក់ដឹកនាំកម្ពុជារបស់យើងប៉ុណ្ណោះទេថែមទាំងបានប្រមាថមកលើប្រទេសកម្ពុជាទាំងមូលព្រោះវត្តមានសម្ដេចក្នុងពេលនេះគឺតំណាងឲ្យកម្ពុជាទាំងមូលនៅក្នុងឆាកអន្តរជាតិប្រូវីដាទឹកស្ព្រីងធម្មជាតិមានសារធាតុរ៉ែពីធម្មជាតិជំនួយដល់សុខភាពនិងត្រូវបានទទួលស្គាល់ស្តង់ដារអន្តរជាតិ ISO 9001:2015 ISO 22000:2018 HACCP និង GMP ប្រូវីដាទឹកស្ព្រីងសុខភាព